បាទនេះប្អូនស្រីរបស់ខ្ញុំបាទហើយអឺខាងនេះដែរគឺថាសង្សារបកើតបាទ ហើយថ្ងៃនេះគឺអត់មានអីទេបងប្អូនបាទគឺអឺមូលមតិគ្នាជាឯកច្ឆន្ទបាទមកអង្គុយនៅលើអឺរេស្តូរ៉ង់មួយកន្លែងបាទនៅក្នុងអឺពេញហួតយើងហ្នឹងបងប្អូនបាទប៉ុន្តែខ្ញុំឃើញតំណងពេកបងប្អូនក៏ឡើងមកអង្គុយលេងអញ្ចឹងណាបងប្អូនហើយនៅហ្នឹងគឺថាទេសភាពវិញគឺថាល្ងាចឡើងគឺថាអែមចឹងហ្មងនេះឃើញទេមានបងប្អូនយើងហាត់ប្រាណនៅសួនអញ្ចឹងទៅបាទនិយាយទៅអឺនៅជាប់ផ្លូវអញ្ចឹងណាបងប្អូនផ្លូវភ្លោះអីហ្នឹងបាទក្នុងបរិយាពេញហួតយើងហ្នឹងបាទ ហើយទេសភាពអីល្ងាចឡើងអី view អែមដែរណាបងប្អូនបាទហើយខ្យល់វិញលហើយលហើយនិយាយទៅអែមមែនតែនបាទហើយយើងអាចមើលឃើញនេះបងប្អូននេះគឺកោះនរាបងប្អូនបាទហើយនៅកន្លែងគេហ្នឹងគឺមានជាកង្ហាល់អីចឹងទៅបងប្អូនបាទហើយអឺឥឡូវដល់វគ្គយើងហៅមហូបបាទនេះអាបាយឆាមកគេឆាអំបិលនេះគឺអែមមែនតើបងប្អូនបាទហើយបុកល្ហុងមួយគេមាននិយាយទៅហ្នឹងមហូបគេមានច្រើនមានសាច់គោអាំងមានអីចឹងបងប្អូនបាទ ហើយខ្ញុំអត់បានថតអីច្រើនទេបងប្អូនបាទព្រោះអីឃ្លានដែរទៅដល់មកហូបកំងយកកំងយកដាក់យកដាក់យកតែម្ដងបាទ OK ហើយវីដេអូអត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងឯងដល់ម៉ោងញ៉ាំហើយហេវណាស់ដាក់សិនហើយ bye bye.